សួស្តីអ្នកទាំងអស់គ្នានេះគឺជាវីដេអូដែលខ្ញុំនឹងចែកម្លែកជាមួយអ្នកទាំងអស់គ្នាដល់យើងរៀនភាសាអង់គ្លេសជាមួយនឹងគ្នាផងហើយយើងនឹងរៀនពីប្រធានបទដែលល្អសម្រាប់ពួកយើងផងថ្ងៃនេះគឺខ្ញុំចង់និយាយអំពី skill children needs to succeed in life and getting youngster started មានន័យថាជំនាញសម្រាប់ក្មេងៗដែលត្រូវការដើម្បីឲ្យជោគជ័យនៅក្នុងជីវិត and getting youngster started មានន័យថាហើយនឹងការចាប់ផ្ដើមនៅភាពជាយុវជនរបស់ពួកគេហើយអត្ថបទមួយនេះគឺបោះពុម្ពដោយ Harvard Health Publishing ហើយថ្ងៃបោះពុម្ពគឺ October 25, 2021 All parents want their children to be successful in life and by successful we mean not just having a good job and a good income but also being happy and all parents wonder how they can make that happen. All parents want their children to be successful in life មានន័យថាឪពុកម្ដាយគ្រប់គ្នាតែងតែចង់ឲ្យកូនរបស់ខ្លួនឯងគឺមានភាពជោគជ័យនៅក្នុងជីវិត And by successful we mean not just having a good job and good income មានន័យថាភាពជោគជ័យនេះគឺពួកយើងមិនមែនមានន័យថាតតែមានការងារល្អមានប្រាក់ចំណូលខ្ពស់ but also being happy ប៉ុន្តែគឺត្រូវតែមានភាពរីករាយឬក៏សុភមង្គលផងដែរ and all parents wonder how they can make that happen ហើយឪពុកម្ដាយទាំងអស់គឺឆ្ងល់ថាតើត្រូវធ្វើបែបណាដើម្បីឲ្យពួកគេនឹងធ្វើរឿងនឹងកើតឡើងបានAccording to Harvard Center on the Developing Child, it less about grade and extracurricular activities and more about a core set of skills that help children navigate life's challenge as they grow. These skills all fall under what we call executive function skills that we use for self-regulation.Developing strong executive function skill and finding way to strengthen those skills then help people feel successful and happy in life. According to Harvard's Center on Developing Child មានន័យថាដោយយោងតាម Harvard Center on Developing Child នឹងគឺមជ្ឈមណ្ឌល Developing អភិវឌ្ឍក្មេងៗរបស់ពួកគេIt less about grade and extracurricular activity វាគឺសំដៅទៅលើប្រព័ន្ធអប់រំហើយនឹងសកម្មភាពខាងក្រៅ and more about core set of skills that help children navigate life challenge as they grow ហើយនឹងអ្វីៗផ្សេងទៀតអំពីការរៀបចំស្នូលជំនាញស្នូលដែលជួយក្មេងៗដើម្បីដឹកនាំជីវិតរបស់ពួកគេដោយដែលពួកគេបានរីកចម្រើនដែលពួកគេបានរីកលូតលាស់ឡើង These skills all fall under what we call executive function skill that we use for self-regulation ជំនាញទាំងនេះគឺយើងហៅថា executive function ហ្នឹងមានន័យថាយើងគឺមុខងារដែលយើងត្រូវធ្វើប្រតិបត្តិការលក្ខណៈថាយើងត្រូវតែអនុវត្តជំនាញដែលយើងត្រូវអនុវត្ត that we use for self regulation ដែលយើងធ្វើការគ្រប់គ្រងលើខ្លួនឯង Developing strong executive function skill and finding way to strengthen those skills can help people feel successful and happy in life ការអភិវឌ្ឍដោយការអនុវត្តឲ្យបានខ្លាំង developing strong executive function skill អភិវឌ្ឍskill ហ្នឹងជំនាញមួយហ្នឹងនិង and finding way to strengthen those skill ហើយយើងត្រូវតែរកមធ្យោបាយដើម្បីធ្វើឲ្យជំនាញទាំងអស់នេះគឺវាកាន់តែខ្លាំងឡើង can help people feel successful and happy in life បើសិនជាយើងអភិវឌ្ឍ executive function ដែលគេនិយាយមិញហ្នឹងអភិវឌ្ឍវាអនុវត្តហើយយើងរកមធ្យោបាយធ្វើឲ្យវាកាន់តែខ្លាំងឡើងគឺនឹងជួយឲ្យមនុស្សមានអារម្មណ៍ថាខ្លួនឯងជោគជ័យហើយនឹងរីករាយនៅក្នុងជីវិតផងដែរឥឡូវយើងមើលនៅខាងក្រោមថាគេចង់និយាយថាអា skill សំខាន់ៗហ្នឹងមានអីខ្លះ
What are 5 important core skill តើ5ចំណុចសំខាន់ៗ Snow ហ្នឹងគឺមានអ្វីខ្លះនឹងអ្វីដែលគេនិយាយពី executive function skill ហ្នឹងទី1គឺ planning បន្ទាប់មកទៀតគឺ focus បន្ទាប់មកទៀតគឺ self control បន្ទាប់មកទៀតគឺ awareness and flexibility planning ហ្នឹងគឺនិយាយអំពីផែនការការមានគម្រោងការមានផែនការអីចឹង focus គេចង់និយាយទៅលើការផ្ដោតអារម្មណ៍ self control នេះគឺគេចង់និយាយទៅលើការគ្រប់គ្រងខ្លួនឯង awareness គឺគេចង់និយាយទៅលើចំណេះដឹង flexibility គឺចង់និយាយពីការបត់បែនតាមកលៈទេសៈអីចឹងឥឡូវយើងមើលគេនិយាយពីចំណុចមួយនឹងនៅខាងក្រោមនឹងមានលម្អិតបន្ថែមទៀតប៉ុន្តែនេះគឺជាចំណុចដែលគេនិយាយសង្ខេបឲ្យយើងយល់ planning being able to make and carry out concrete goals and plan ការធ្វើផែនការអាចបង្កើតនិងអនុវត្តគោលដៅនិងផែនការជាក់ស្ដែង focus the ability to concentrate on what important at a given time focus ការផ្ដោតអារម្មណ៍ហ្នឹងគឺជាសមត្ថភាពដែលយើងធ្វើការផ្ដោតអារម្មណ៍ទៅលើអ្វីដែលសំខាន់នៅក្នុងពេលវេលាជាក់ស្ដែងណាមួយ self control controlling how we respond to not just your emotion but stressful situation self control គឺការគ្រប់គ្រងខ្លួនឯងការគ្រប់គ្រងខ្លួនឯងហ្នឹងគឺការគ្រប់គ្រងពីរបៀបមិនគ្រាន់តែជាការគ្រប់គ្រងពីរបៀបដែលយើងឆ្លើយតបទៅនឹងផ្លូវអារម្មណ៍របស់យើងទេប៉ុន្តែវាឆ្លើយតបទៅនឹងស្ថានភាពដែលយើង stress ខ្លាំងនិយាយឲ្យចំទៅគឺការគ្រប់គ្រងខ្លួនឯងហ្នឹងគឺយើងមិនគ្រាន់តែគ្រប់គ្រងទៅលើអារម្មណ៍របស់យើងឆេះឆាវឬក៏អីទេប៉ុន្តែពេលខ្លះនៅពេលដែលយើងមានអារម្មណ៍ថា stress ខ្លាំងហ្នឹងគឺយើងបើសិនជាយើងអាចមានសមត្ថភាពនៅក្នុងការគ្រប់គ្រងអារម្មណ៍ខ្លួនឯងនៅពេលដែលយើង stress បានគឺខ្លាំងជាងអ្វីដែលយើងគ្រប់គ្រងអារម្មណ៍របស់យើងធម្មតាទៅទៀត awareness ហ្នឹងគេចង់និយាយពីចំណេះដឹងគឺគេចង់មានន័យថាមិនត្រឹមតែកត់សម្គាល់ពីមនុស្សនិងស្ថានភាពជុំវិញខ្លួនយើងប៉ុណ្ណោះទេប៉ុន្តែថែមទាំងយើងយល់ពីរបៀបដែលយើងសមទៅនឹងស្ថានភាពនោះផងដែរមានន័យថាយើងចូលស្ទឹងតាមបទឬក៏លក្ខណៈថាយើងយល់ពីស្ថានភាពហើយយើងរៀបចំខ្លួនទៅតាមនឹងយល់ពីស្ថានភាព flexibility មានន័យថាការបត់បែន the ability to adapt to changing situation គឺជាសមត្ថភាពនៅក្នុងការសម្របខ្លួនទៅនឹងស្ថានភាពផ្លាស់ប្ដូរ